បាទអនុញ្ញាតគោរពនឹងជម្រាបសួរពុកម៉ែបងប្អូនដែលនិយមតាមដានរាល់ការ review ផ្សព្វផ្សាយលក់ឡានពីខ្ញុំបាទក្រុម007លេខឡានបាទថ្ងៃនេះខ្ញុំនឹងធ្វើការបាទផ្សព្វផ្សាយឡានបាទមួយគ្រឿងជូនពុកម៉ែបងប្អូនបាទហ្នឹងហើយឡានបាទ Hyundai បាទពុកម៉ែបងប្អូនបាទឆ្នាំ06បាទចំណុះ5តោនបាទត្រង់ទូបើកស្លាបពុកម៉ែបងប្អូនបាទហ្នឹងហើយងាយស្រួលនឹងពុកម៉ែបងប្អូនយកទៅប្រើប្រាស់ដឹកអីវ៉ាអីវ៉ាន់បាទបោះដុំលក់រាយ បាទពុកម៉ែបងប្អូនអាចមកមើលមួយគ្រឿងនេះបានធានាស្អាតខ្ចីតម្លៃក្រោមទីផ្សារបាទឡានឯកសារគ្រប់បាទម្ចាស់ដើមបាទហ្នឹងហើយហើយនិយាយពីសាច់ដែកសាក់ស៊ីជាទាជើងក្រោមអីវិញអែមមែនតើពុកម៉ែបងប្អូនបាទអត់មានកន្លែងទាស់ទេបាទកង់ថ្មីបាទសម្រាប់ពុកម៉ែបងប្អូនដែលមិនទាន់នឹង like page បាទហ្នឹងហើយ follow បាទ subscriber នេះពុកម៉ែបងប្អូនជួយចុចម្នាក់មួយផងបាទដើម្បីបានតាមដានបាទរាល់ការ review ផ្សព្វផ្សាយពីខ្ញុំបាទបាទ ឥឡូវខ្ញុំ live ឲ្យពុកម៉ែបងប្អូនមើលមកជុំបាទពីសម្រស់វាបាទជួប៉ាណូប៉ាណាយដល់ពុកម៉ែបងប្អូនបាទស្អាតខ្ចីបាទស្បែកកៅអីបាទក្ប៊ីនខាងក្នុងពុកម៉ែបងប្អូនមើលស្អាតបាទធានាថាយកទៅគឺបាទចាក់តែប្រេងដឹកតែម្ដងបាទអត់ទាស់ទេបាទសាច់ដែកសាក់ស៊ីស្អាតបាទឆ្នាំស៊ីនបាទ សិនអែមបងប្អូនបាទសិនបាទពុកម៉ែបងប្អូនយកទៅដឹកអីវ៉ាអីវ៉ាន់បាទបកដុំលក់រាយបាទថ្មីណាស់បងប្អូនបាទថ្មីបាទទាំងសាច់ដែកបាទឡាយឲ្យពុកម៉ែបងប្អូនមើលក្លុកពលាតសិនបាទហើយពេញចិត្តស្រឡាញ់អាចឡើងមកមើលបានដល់ទីតាំងបងប្អូនភ្លេចបាទ add តាម Telegram របស់ខ្ញុំបាទហ្នឹងបាទខ្ញុំដាក់ location ឲ្យបាទឡើងមកមើលមកបាទចាក់ស្ដែងចរចាតម្លៃបាទយកតែម្ដងបាទធានាថាអត់ខកជើងអត់ខាតបាទពេលវេលាពុកម៉ែបងប្អូនទេបាទបាទសម្រាប់ពុកម៉ែបងប្អូនបងប្អូនចង់យកប្រភេទឡានបាទ5តោនយកទៅដឹកបាទត្រង់ទូបើកស្លាបបាទមកមើលមកអត់ទាស់ខ្ចីតែម្ដងបាទហើយតម្លៃបងប្អូនអាចចរចាបានទៀតបាទសំខាន់មកមើលឡានជាក់ស្ដែងខ្ចីញញតែម្ដងបងប្អូនបាទស្លាកលេខភ្នំពេញបាទ QR code បាទ 3S បាទ47បាទ94បាទធានាឯកសារគ្រប់គុណឆ្នាំបងបាទរួចរាល់អស់ហើយបងប្អូនបាទយកទៅគឺបាទចាក់ទៅព្រៀងបាទដឹកតែម្ដងបាទងាយស្រួលបងប្អូនយកទៅបាទដឹកអវ៉ែអវ៉ាន់បាទជួដាក់ក្រុមហ៊ុនអីបាទមកឆ្ងាញ់បាទ Hyundai បាទ5តោនបាទឆ្នាំវា06បងប្អូនបាទ2006បាទហើយបងប្អូនចង់បានប្រភេទក្រដាសពុនក៏មានដែរបាទហ្នឹងហើយត្រង់ភ្លីបាទត្រង់ទូទូស្ងួតបាទហ្នឹងហើយទូបើកស្លាបបាទមានគ្រប់ប្រភេទបាទក្រដាសពុនក៏មានស្លាកលេខក៏មានបាទហ្នឹងហើយពុកម៉ែបងប្អូនបាទអរគុណច្រើនហើយសម្រាប់បាទពុកម៉ែបងប្អូនដែលមិនទាន់នឹងបាន follow like បាទ share subscriber ហ្នឹងបាទជួយចុចម្នាក់មួយផងបាទងាយស្រួលនឹងខ្ញុំបាទធ្វើការ review ឲ្យពុកម៉ែបងប្អូនមើលមកជុំមកជុំបាទងាយស្រួលថាឡើងមកហ្នឹងគឺអត់ខកម្ដងអត់ខាតជើងបាទបានថែឡានស្អាតយកទៅប្រើបាទអត់ទាស់ចិត្តហើយតម្លៃក៏ក្រោមទីផ្សារតម្លៃធូរបាទពុកម៉ែបងប្អូនបាទអរគុណជម្រាបលា។